Nơi thay sọc xa bó đơ miên bà lùm bậc, bàn đề ca ai đăng thế, nơi xa tới chiêng đọc ngay tiết bần nó, cổng hôn bà chạy vì chìa dưới Apple, nâng bà ká băng hai nơi bà lợi tập hòa thamấy chìa bà lợi ca hời. Xa bó đơ miên bà lùm bậc bà rì ca đặt ngay sọc xa bà đàn đi thà. Cổng hôn bà chạy vì chìa dưới Apple, cầm bông riêng trong bà tử ca đã bỏ hai bà lợi tập hòa đỏ thông bóng phốt bà chạm chân nằm bà bọc luôn, nơi thay tiết đọc khai cả nhà khả mục nì. Không cầm lòng bê lợi bà tử ca ní, cổng hôn nâng bỏ hai mô đơ trong cài bóng ọ rà bọc iPhone, Apple Watch និង AirPod របស់ខ្លួននេះបញ្ជាក់តាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរ៉យទ័រនៅថ្ងៃទី 24 ខែសីហាឆ្នាំ2024របាយការណ៍ពីប្លូមបឺកដដែលបានដឹងទៀតថាបន្ទាប់ពីព្រឹត្តិការណ៍នេះ iPhone ថ្មីពោលគឺត្រកូល iPhone 16 ត្រូវបានគេរំពឹងថានឹងអាចរកទិញបាននៅថ្ងៃទី20ខែកញ្ញាស្របតាមកាលវិភាគចេញលក់ជារៀងរាល់ឆ្នាំរបស់ Apple យ៉ាងណាជំវិញព័ត៌មានលម្អិតផ្សេងទៀត Apple នៅមិនទាន់មានការបង្ហាញជាផ្លូវការនៅឡើយនោះទេគូជំរាបថាអ្នកវិភាគរំពឹងលើត្រកូល iPhone 16 ថានឹងមានការអាប់ដេតសំខាន់ៗរួមទាំងអេក្រង់ធំជាងមុនការពង្រឹងសមត្ថភាពកាមេរ៉ានិងការចេញមកជាមួយមុខងារ AI ថ្មីដែលមានឈ្មោះថា Apple Intelligent បន្ថែមពីលើ iPhone 16នៅមាន Apple Watch Series 10ចំនួនថ្មីត្រូវបានគេរំពឹងថានឹងមានអេក្រង់កាន់តែស្ដាងជាងមុនហើយត្រកូល AirPod នឹងឃើញការអាប់ដេតរួមទាំងមុខងារលុបបំបាត់សម្លេងរំខានពីខាងក្រៅជាលើកដំបូងផលិតផលទាំងនេះត្រូវបានគេរំពឹងថានឹងជួយឲ្យការលក់របស់ Apple ងើបឡើងវិញខណៈការលក់នៅក្នុងទីផ្សារធំទី3របស់ Apple គឺប្រទេសចិនបានធ្លាក់ចុះប្រមាណ 6.5% ឯណោះ